ចូលរួមសោស្ដាយផងនៅពេលនេះកោះត្រល់ដែលជាអតីតកោះរបស់ខ្មែរត្រូវបានទឹកជំនន់ជន់លិចអស់ហើយចំនួនទឹកភ្លៀងប្រហែលថ្ងៃនេះក៏បានធ្វើឲ្យតំបន់មួយចំនួននៅក្នុងប្រទេសកម្ពុជាយើងទទួលរងនៅការលិចលង់ដូចជាខេត្តព្រះសីហនុខេត្តកំពតនិងខេត្តរតនគិរីជាដើមហើយរដ្ឋាភិបាលក៏បានប្រើកងកម្លាំងសមត្ថកិច្ចឲ្យជម្លៀសខ្លួនប្រជាពលរដ្ឋចេញពីតំបន់គ្រោះថ្នាក់ដោយទឹកជំនន់នោះផងដែរដើម្បីស្វែងរកនៅទីទួលសុវត្ថិភាពបញ្ជាពីគ្រោះថ្នាក់ដែលបានកើតមានជាជាថាហេតុបើយើងក្រឡេកទៅមើលកោះត្រល់ដែលមានព្រំប្រទល់ជាប់ខេត្តកំពតដែលកាលពីមុនគឺជាកោះរបស់ខ្មែរយើងតែឥឡូវត្រូវកាត់ទៅឲ្យវៀតណាមក៏ទទួលរងនៅការលិចលង់ផងដែរដោយសារតែឥទ្ធិពលខ្យល់ព្យុះធ្វើឲ្យកោះនេះលិចលង់ស្ទើរគ្មានសល់ដូចជាផ្លូវសំខាន់ៗមន្ទីរពេទ្យសាលារៀនផ្ទះសំបែងជាដើមត្រូវបានបិទទ្វារផ្អាកដើម្បីបញ្ជៀសកុំឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតមនុស្សនិងសត្វ។